ក្រុមអនុញ្ញាតគ្រប់ជំរាបសួរដល់ប្រិយមិត្តបងប្អូនទាំងអស់ជាទីមេត្រីវិលមុខសារជាថ្មីជាមួយនឹងព័ត៌មានថ្មីពីនេះពីនោះទីបំផុតលាបរីយ៉ាសម្រាប់ចិត្តថត់ privacy ding ជាមួយនឹងលោក Sony នៅថ្ងៃនេះហើយពិតជាស្រស់ស្អាតហើយក្រុងចូលរោងកាក្នុងពេលឆាប់ឆាប់នេះ ហ្វិនហ្វិនជាច្រើនពិតជាបានដឹងហើយនៅដំណាក់ទំនោររវាងលោកដានស៊ូនីនិងអ្នកលក់លេរដល់បីឈ្មោះម្នាក់គឺលូវរិយ៉ានោះអ្នកទាំងពីរតែងតែបញ្ឆោតនូវភាពស្និទ្ធស្នាលនិងដាលេងជាមួយគ្នាញឹកញាប់តាមកលលែងផ្សេងៗមើលទៅពិតជាពពពេញទៅដោយសេចក្តីសោកជាខ្លាំងលោកដានស៊ូនីក៏ធ្លាប់ចាញ់មុខបញ្ជាឿងនេះផងដែរដោយបានប្រាប់ទៅអ្នកយកព័ត៌មានយើងថាខ្ញុំកំពុងមើលចិត្តគ្នាសិន គាត់ជាមនុស្សកាចបន្តិចមែនតែចិត្តល្អខ្ញុំបានជជែកគ្នាជាមួយគាត់ lang វិញចំណុចណាដែលខ្ញុំខ្វះខាតឲគាត់ប្រាប់ខ្ញុំហើយចំណុចណាដែលគាត់ខ្វះខាតខ្ញុំត្រូវប្រាប់គាត់វិញខ្ញុំស្គាល់គាត់តាំងពីគាត់មិនទាន់មានស្វាមីតាំងពីគាត់ live bigo ខ្ញុំតែងតែសរសើរគាត់ពូកែរោគសាស្ត្រជាមនុស្សស្រីដែលមានភាពរឹងមាំពេលមានអវ័យកើតឡើងចំពោះគាត់គាត់នៅតែរឹងមាំគាត់អត់ទន់ជ្រាយទេ ព្រឹត្តិការណ៍ដីស្រឡាញ់នឹងពេញចិត្តលោក Sony នាថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020កន្លងផុតទៅនេះគេឃើញលើបិយាបានទិញរថយន្តដொទំនើបមួយគ្រឿង Mazda CX-570 2021មកសាកប្រាយដល់រូបលោកដល់ថ្នាក់ធ្វើឲ្យលោក Sony រំភើបចិត្តហួសពីការស្មានហើយក៏និយាយថា ថ្ងៃនេះខ្ញុំអរគុណសម្រាប់កាដូម្ចាស់កាដូដែលចេញកាដូ57 2021អរគុណដល់រិយាជាពិសេសទោះមានរឿងឆ្លោះគ្នាជាញឹកញាប់ក៏ដោយក៏អ្នកទាំងពីរមិនព្រមបែកពីគ្នាឡើយរហូតសម្រាប់จัด thought pre-wedding ជាមួយគ្នានៅថ្ងៃទី18ខែធ្នូឆ្នាំ2020នេះថែមទៀតរិយាក៏បានបច្ច័យនៅក្នុងការឡាយដែលថាក្រៅឆ្លងឆ្នាំសកលរូបគាត់នឹងជិះរើសថ្ងៃល្អសម្រាប់ RIP APPP ពីពីហើយ ហើយកម្មវិធីមង្គលការនេះនឹងប្រារព្ធធ្វើឡើងនៅផ្ទះថ្មីរបស់ខ្លួនតែម្ដង